nha. Bảy tới con được tầm ba hả cho mẹ dương châu mũi á ôi nhầm cũng cho con mấy đó mấy cái tam không thích rủ lo tha tha thân thân không chừng ăn trốn thân bạn chừng ăn trốn thân bạn ôi sđai phải vô bài mau bài nào bài lá mà chim tới vô tới ừ mà bắt bông mà vô ơi mình chưa school đéo ơ chứ là xe phi men ông bỏ tàu vô ơi shop ăn mấy ông linh tới mà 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 ôi tôi có không có camera ông bằng bằng vô đi bằng vô cái này bỏ nó bằng tao là mũi pi bay đèn mai là đi đọc mượn á chấm cho cất cho lui hôm mai ban một phây bay mượn làm phun hay thằng gái cũng đào là đây chấm chun quật sập rạp chặt cá tam đấy này mấy chưa đem bắn nó sáng ថ្ងៃនេះគឺទីដែលខ្ញុំបានមកលេងដល់ហើយដល់ប្រទេសហើយក៏បានចូលជាលុយដើម្បីជួយធ្វើការអាសនារបស់បានមកបានចូលជាលុយដើម្បីជួយធ្វើការអាសនារបស់បានមកបានចូលជាលុយដើម្បីជួយធ្វើការអាសនារបស់បានមកបានចូលជាលុយដើម្បីជួយធ្វើការអាសនារបស់បានមកបានចូលជាលុយដើម្បីជួយធ្វើការអាសនារបស់បានមកបានចូលជាលុយដើម្បីជួយធ្វើការអាសនារបស់បានមកបានចូលជាលុយដើម្បីជួយធ្វើការអាសនារបស់បានមកបានចូលជាលុយដើម្បីជួយធ្វើការអាសនារបស់បានមកបានចូលជាលុយដើម្បីជួយធ្វើការអា
ែពីទៅស្គាល់ដូចទៅរីអានេះមកយើងមកជើងម្នាក់ម្នាក់ទៅចូលខាងហ្នឹងមកមកមកហួតផងហួតផងนี่คือนี่นี่มาคันในคลาสบ่งมาคันในคลาสมาคันในคลาสมาเล็กมาเชียงร้อยเล็กตึกร้อยอะไรกุมกุมกุมปังไปมาแค่อัดได้เลยมาแค่ซ้อเลยมวยปีใบต่ออ๋อสุดสุดได้บาดาวนึงได้เพิ่มดูเชียงสะอาดเด็ดปุ่มปัญญาพองมวยปีใบเนี่ยអ្នកថតធ្វើស្ដាយមកឈុំឯងអ្នកថតឲ្យនេះតោះបានអូគេបើកទេបើកទេបលំទៅស្គូនៅមណ្ឌលគិរីបងមុំមុំមកជៀងបងមុំម្ដងមកជៀងខ្ញុំចង់ចូលរៀនដែរតាហៀងតកាហៀងទេប្រាប់ខាងខាងហើយបងមកចង់នៅទីនេះនៅសក់នេះចង់មួយខែនេះតិចខ្ញុំ6កន្លះហែបាទ6កន្លះខ្ញុំចេញទៅវិញណាហ្នឹងបងចឹងម៉ោង 6:20 ខ្ញុំប្រមូលហើយបាយអើយបាទកាមេរ៉ាបងនេះបងនេះចូលបាយបាយចូលថតអើមើលហើយไปนYeah.
បាទខ្ញុំឈ្មោះវ៉ាន់លៀងជាសមាជិកនៃសាលា Volunteer School បាទហើយក៏ជាគណិតក៏ជាគម្រោងរបស់ខ្ញុំផ្ទាល់ដែលខ្ញុំបង្កើតគម្រោងសាលា Volunteer School ដែរគឺគោលដៅគោលបំណងរបស់ខ្ញុំគឺគ្រាន់តែចង់ការចែករំលែកអ្វីដែលខ្ញុំចេះបន្តិចបន្តួចទៅក្មេងៗក្នុងសង្គមតែប៉ុណ្ណឹងឯងបាទมันមានការជាលក្ខណៈទៅចូលលុយទីក្មេងៗឬក៏មុខសម្ភារៈឲ្យក្មេងទេគឺគ្រាន់តែជាលក្ខណៈការជួយដោយបាត់មានទឹកថាចាក់ចំណេញមកវិញទេអូខេហើយចុះពីបញ្ហារបស់សាលាវិញដូចសាលាដូចបងមានជាជំនួយឬអធិការដើម្បីគ្រប់គងសាលាហ្នឹងថ្ងៃសាលានេះនិយាយរួមទៅអធិការដែលខ្ញុំទទួលបានហ្នឹងគឺការរៀបធួររបស់ខ្ញុំដូចជាការទទួលភ្ញៀវចឹងទៅខ្ញុំទទួលភ្ញៀវបាត់តង់ឬក៏ home stay ហ្នឹងគឺខ្ញុំយកលុយហ្នឹងសម្រាប់គ្រប់គងសាលាតែម្ដងមិនថាជាលក្ខណៈមួយគុំសុខរឿងតែទេគឺខ្ញុំយកតែប្រាក់ចំណូលដែលខ្ញុំរកបានពីវិស័យទេសចរហ្នឹងមក support ទៅលើសាលាហ្នឹងឯងហើយមួយទៀតដូចជាឆ្នាំនេះចឹងគឺមានភ្ញៀវខ្មែរដែលគាត់មកលេងនៅដល់ទីនេះជាងគាត់គាត់ជួយឧបត្ថម្ភច្រើនដែរបាទសម្រាប់សិក្ខាអីគឺសិក្ខាបិចនិយាយរួមសម្ភារៈសិក្សាហ្នឹងគឺខ្ញុំអត់ខ្វះទេបាទហើយអត់ខ្វះទេគាត់ថាឡើយវាខ្វះដែរខ្វះ stand ទឹកមួយដោយសារយើងត្រូវការឲ្យក្មេងមានដៃនៅខាងក្រៅឬក៏យើងចង់ឲ្យគ្រូស្ម័គ្រចិត្តមិនថាខ្មែរមិនថាបរទេសទេអញ្ចឹងពេលដែលតនេគាត់អាចទៅដាំកណ្ដាលបានដោយដាំបន្លែដាំចាតាមចិត្តគាត់ទៅបាទប៉ុន្តែឥឡូវយើងអត់មានយើងមានទឹកគ្រប់គ្រាន់ដែរប៉ុន្តែយើងអត់មានទឹកគ្រប់គ្រាន់សម្រាប់ធ្វើកសិកម្មទេអញ្ចឹងបើសិនជាអាចខ្ញុំចង់បានស្តែនទឹកមួយដែរចំនួនរបស់វា5000ទៅ10000លីត្របាទអូខេអឺមានជាសំណូមពរអីផ្សេងទៀតទេឬក៏ខ្ញុំមិនមានសំណូមពរទេគាត់ថាបើសិនជាអាចទេខ្ញុំចង់ឲ្យតែក្មេងៗវាម៉ែអីយកឲ្យមិត្តជូនកូនហ្នឹងឲ្យមករៀនមួយបានច្រើនទៅបាទកូនខ្ញុំអត់មានត្រូវយកលុយខ្លាច់បិចខ្លាច់សិក្ខាឬក៏សម្ភារៈផ្សេងផ្សេងទេអញ្ចឹងយើងចង់ថាលើរងថ្ងៃដូចខ្ញុំចង់ទៅជួយទៅក្មេងៗទៅកុំឲ្យវាខ្លាចចង្ការក្មេងខ្លះក៏ថាយើងគិតលុយគាត់ក៏អត់មានមករៀនទេបាទអញ្ចឹងយើងជាបញ្ជូលប្រាប់ក្មេងៗទៅថាយើងអត់មានត្រូវការទៅលុយទេបាទអូខេចុះអូម៉ាថាអូមានអ្នកចង់ជួយឧបត្ថម្ភអញ្ចឹងគេអាចតាក់ទងបងតាមណាទៅទីមួយបើសិនជាមានអ្នកឧបត្ថម្ភខ្ញុំមិនចំទាស់ទេប៉ុន្តែខ្ញុំត្រូវឲ្យគាត់ស្គាល់ថាខ្ញុំទៅធ្វើអីសិនអូខេឲ្យគាត់ទួតែជួយជោគដល់របៀបណាបានខ្ញុំទទួលបាទបើសិនជាសុខសុខគាត់ដែរស្គាល់ខ្ញុំគាត់ណែមកដល់ទីនេះឲ្យគាត់ជួយឧបត្ថម្ភទៅខ្ញុំអត់ហ៊ានយកដែរបាទដូចតែគាត់ស្គាល់ថាខ្ញុំធ្វើអីនេះសិនបាទតែអីអានឹងគាត់ឧបត្ថម្ភមកគាត់ជួយមកគឺត្រូវអ្វីដែលយើងចាំបាច់ដូចជាត្រូវការនៅទីនេះបាទហើយធ្វើមកយ៉ាងគេស្គាល់បងបានទី1ខ្ញុំមិនថារឿងគេស្គាល់នឹងដល់របៀបណាទេប៉ុន្តែបើសិនជាមួយអាចតាមរយៈហេតុបងខ្ញុំឬក៏ Facebook របស់ខ្ញុំហ្នឹងគឺការជាពិសេសមួយទៀតខ្ញុំចង់ឲ្យគាត់ថាស្គាល់ទឹកដីមណ្ឌលគិរីបាទគុំបតាំងនឹងមកគុំទីតាំងគាត់មកមណ្ឌលគិរីគាត់មកគុំបតាំងគាត់ស្គាល់ហើយអញ្ចឹងខ្ញុំគាត់ចង់ឲ្យគាត់ជួយក្មេងៗអញ្ចឹងទៅវាចង់រៀនបាទប៉ុន្តែពេលខ្លះយើងអត់មានពេលពង្រៀនរបស់វាគ្រប់គ្រាន់ដែរដូចខ្ញុំម្នាក់ឯងខ្ញុំតែការទៅរស់ស៊ីផងខ្ញុំតែការយកពេលមកនេះផងមកគូរៀនវាផងយកពេលទៅដាំដំណាំផងអូខេអញ្ចឹងពេលខ្លះខ្ញុំអត់មានពេលគ្រប់គ្រាន់ដែរពេលថ្ងៃណាខ្ញុំអស់កម្លាំងទៅវាពិបាកដែរបាទអូខេអូខេអញ្ចឹងទីតាំងសាលា Volunteer School នៅណាណាបាទនៅភូមិពូតាំងអូខេចុះ Facebook page បងឈ្មោះអីគេមណ្ឌលគិរីធួរមណ្ឌលគិរីធួរអូខេហើយបងប្រុសឈ្មោះអីម្ដងទៀតវ៉ាន់លៀងវ៉ាន់លៀងចុះមានលេខទូរស័ព្ទអីគេអាចតាក់ទងមកបានទេបងទូរស័ព្ទ012 82 8046បាទអូខេអរគុណច្រើនបងអរគុណបាទអរគុណអត់ទៅខាងនោះបាទបាទ